Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah. Jadi kita bagi lek ti 1 dek krai masjid របស់ jeung ban tungri ma som rom hai samrab ka tatuol lek dai ma sambat yang jeung jeung khoei ta krai pi tawa ban phieum dambei pungrik masjid របស់ jeung ni jeung khoei ta va som rom mai ten samrab phum srok របស់ jeung tu bai je neu chong ko mot yo ka doy ko jeung riep ban lo ban som rom khnong sasana islam jeung khoei ta masjid ni kue chi ti tang muay dael somkhan na somrab jeung neak kan sasana islam rohot da Allah subhanahu wa ta'ala chi mechah ban romlek doy da jeung dang tha che baitullah teah roba Allah somkhan na cheang hai ban chi jeung meur tha prawat roba nabi jeung muhammadun sallallahu alaihi wasallam no pe da lok hijrah pi makkah ta dol madinah ta ka ngai ai da lok chap daam mun ke baphot keu reung masjid ni ai ព្រោះយើងដឹងហើយថាផ្ទះរបស់អល់ឡោះមួយនេះគឺសម្រាប់ជួបជុំអ្នកដែលជំនឿនឹងអល់ឡោះស៊ុបហានតាឡាពោលគឺកន្លែងសម្រាប់ជួបជុំសម្រាប់យ៉ាងបរិយាមអញ្ចឹងបានជានប៊ីលោកធ្វើមុនគេនៅពេលដែលមកដល់ម៉ាឌីណាហ្នឹងគឺម៉ាស្ជីដគូបាដែលតវ៉ាដែលអ្នកក្លាបានធ្វើហាជីគឺយើងដឹងហើយថាម៉ាស្ជីដគូបានេះគឺជាម៉ាស្ជីដមុនគេបង្អស់ដែលនប៊ីបានធ្វើនៅលើទឹកដីម៉ាឌីណាដល់ពេលដែលនប៊ីហិជរ៉ាមកដល់
tha tua nơi ti របស់ masjid នៅក្នុង សាសនា Islam នេះ មិន ត្រឹម តែ កន្លែង សម្បះ យ៉ាង ទេ សម័យ នបី យើង Muhammad Sallallahu Alaihi Wasallam ណា មិន មែន តែ កន្លែង សម្បះ យ៉ាង ទេ ទួ ទី masjid នេះ ចេះ យើង ផ្ដើម ឃើញ ថា រៀប ចំ កន្លែង ជួប ជុំ ដបង គឺ masjid ហ្នឹង ឯង អញ្ចឹង នបី ធ្វើ មុន គេ masjid Quba ហើយ masjid Quba នៅ ពេល បច្ចុប្បន្ន នេះ គឺ គេ ធ្វើ ឡើង វិញ ណា វា ស្អាត វា ធំ ទូលាយ ហើយ ដែល sunnah របស់ នបី គឺ ត្រូវ ziarah Nah, nah, tu zirah Madinah, tu zirah Masjid Nabawi, tu kita zirah Masjid Quba Bangdai. Jadi, kita melihat sengaja di Masjid Nabawi, bahaya pem mendal pempel kalau day ni, tam jam, tam jam, bahaya mendal pempel kalau day ni. Jadi, yang kedua, Nabi itu ni, kita dalam bayi, kita dalam bayi awal ni Islam, tu, kita macam ni, nak lagi Masjid ni ngai. Jadi, mian dia terborak ni, berjep sembahyang berjemaah. Chúng mình ai sumbai yang nó tạm tới riêng riêng khuôn bản tế Phật bỏ miền thủ rẹt Cứ trở tới mọi rụng chung cái này nữa Mới xịt Chúng mình chỉ là bị chạp ra thôi mà xịt đi môn kỳ Nên môn viên mà đoàn mà thì nắng môn ca nghĩa ấy thật ớt Cứ mà xịt là bởi vì anh mà xịt là của bọn này Và tôi bác bạn là bị thơ mà xịt là bởi vì Là bị bạch cho bọn này Mình đi thà bạch cho bạch cho bạch mà xịt của bọn hỏi Lô có thơ đồng nào bần to mà một tiết Hỏi có ហើយ ដល់ ontar របស់ លោក នឹង គឺ វា លុត ជង្គង់ នៅ កន្លែង ទី តាំង masjid ពេល បច្ចុប្បន្ន គេ ហៅ ថា masjid nabi ណា កន្លែង នឹង ឯង ដែល ontar វា លុត ជង្គង់ អញ្ចឹង nabi ក៏ យក ទី តាំង នោះ ធ្វើ masjid របស់ លោក គឺ ឲ្យ ឈ្មោះ ថា masjid nabawi ដែល ជា masjid មួយ ក្នុង ចំណោម masjid ដែល មាន ផល បុណ្យ ច្រើន ជាង គេ ទាំង អស់ នៅ លើ ពិភព លោក បន្ទាប់ ពី masjid haram នៅ makkah masjid nabawi សម្បះយ៉ាង មក វកទុ បាន 1000 ប៉ះឡា 1000 Hay dương sumpah yang masjid sen di masjid Nabawi ban tae 25 27 sumpah yang berjamaah na tích chieng chngai na ban chang 1000 na nuh ma pel ma waktu nang doi khnie dae sumpah yang sunat sen sen ko palah kaen na tam nang dae hay ba masjid haram makkah veng ma sumpah yang ma pel ma waktu nang keu 100000 100000 stuon na chraen 100000 Chẳng khuyên mà xích ná đài Bác là chẳng đôi mà xích hà rôm nằm ở cách đi Mà vật tú cứ bán đọc mờn Sẽ bây giang xuống nát của bác là chẳng đài Đại lại bà tập mà xích nằm ở cách nằm áo Cứ mà xích nằm bởi vì Nhưng hào tâm mà xích nằm bí nữ Lưu tức đây mà tình ảnh như ảnh Chẳng bà xân bà dương mươn Cùng liệt rồi viên mà xích Đạo Allah hồ sụp hàn tạo là bàn Bằng cao đã lập hẹn đây đi Masjid đồng bốn bằng kế cứ Masjid Haram nâng ai Nó lưu phải đấy đi nè, môn kì
បន្ទាប់មកបានម៉ាស៊ីតអុកសនៅប្រទេសប៉ាឡេស្ទីនកាលពីសម័យមុននោះមានន័យថានប៊ីមុនរ៉ាសូលមុននោះឯងអញ្ចឹងបានមានសាហាបម្នាក់សួរថាយ៉ារ៉ាសូលឡោះកុំលៀតពីម៉ាស៊ីតហារ៉មនៅមក្កានេះហើយនឹងម៉ាស៊ីតអុកសនៅប្រទេសប៉ាឡេស្ទីនពេលបច្ចុប្បន្ននេះណាកុំលៀតគ្នាប្រមាណឆ្នាំមានន័យថាសម្បើធ្វើម៉ាស៊ីតនៅមក្កាហើយនៅកាបាហើយនេះណាបន្ទាប់មកម៉ាស៊ីតនៅប៉ាឡេស្ទីននេះប្រមាណឆ្នាំកុំលៀតគ្នានប៊ីលោកឆ្លើយថា40ឆ្នាំអានឹងគឺម៉ាស៊ីតដែលនៅលើផែនដីនេះមុនគេម៉ាស៊ីតហារ៉មមក្កានេះឯងចំណាស់ជាងគេទាំងអស់ព្រោះតាំងពីអល់ឡោះបង្កើតមេបង្កើតផែនដីមកគឺបង្កើតកាបានៅទីនោះហើយមានអាណាដូកាបាអល់ឡោះបានទេនៅទីនោះឯងអញ្ចឹងយើងវិលមកវិញថាតើតួនាទីរបស់ម៉ាស៊ីតនេះគឺមានតួនាទីអីខ្លះដែលទាមទារឲ្យយើងជាអ្នកអ៊ីស្លាមយកចិត្តទុកដាក់គឺដំបូងឡើងគឺយើងសាងសង់យើងដឹងហើយការសាងសង់ម៉ាស៊ីតគឺចាំបាច់ព្រោះរាល់ភូមិស្រុកនីមួយនីមួយតែតម្រូវឲ្យមានកន្លែងដើម្បីជួបជុំគ្នាជួបជុំប្រចាំថ្ងៃមួយថ្ងៃមួយពេល5ដងសម្រាប់មនុស្សប្រុសហើយក៏ជួបជុំប្រចាំសប្តាហ៍គឺមួយសប្តាហ៍ម្ដងបើមិនជាឲ្យមានកន្លែងជួបជុំទេអត់សម្ពូរណើទេនៃការរស់នៅចឹងហើយបានជាទៅដល់អ្នកអ៊ីស្លាមទៅដល់ភូមិស្រុកណាក៏ដោយឲ្យតែមានចាប់ពីមនុស្សមានគ្រួសារឡើងទៅចាប់ពី3-4គ្រួសារទៅត្រូវតែមានកន្លែងសម្រាប់យ៉ាងពរិយាមអាហារចឹងសំខាន់ណាស់កន្លែងនេះណាតវ៉ាទាំងអស់គ្នាសំខាន់ណាស់ចឹងការដែលតវ៉ាបានពង្រីកមេសិតរបស់យើងនៅភូមិរបស់យើងនេះភូមិកំពង់7របស់យើងនេះនេះឲ្យស្របតាមអ្វីដែលសុណាស់របស់នប៊ីតម្រូវឲ្យព្រោះកាលណាយើងសម្រាប់យ៉ាងអត់ទេនៅខ្លះដោយកន្លងមកយើងឃើញសម្រាប់យ៉ាងថ្ងៃយប់ហ្នឹងតាមចម្ដៅតាមអីដោយសារយើងវាអត់មានកន្លែងពេញលេងទេណាហើយយើងឃើញថាការជួសជុលរបស់យើងនេះក៏យើងតម្រូវការច្រើនដែរដើម្បីការធ្វើនេះអញ្ចឹងយើងឃើញថាសូម្បីតែថវិកាដែលយើងសន្សំឬក៏ថវិកាដែលយើងសុំពីណាពីណីមកគឺដើម្បីគុណគុំម៉ាស៊ីតហើយវាស្របតាមសុណាស់របស់នប៊ីយើងមូហាម៉ាត់សឡាមដែលយើងតម្រូវឲ្យមានកន្លែងសម្រាប់សម្បាយ៉ាងតួនាទីម៉ាស៊ីតផងដែរនៅក្នុងសម័យនប៊ីយើងមូហាម៉ាត់សឡាមគឺជាសាលាបង្រៀនម៉ាស៊ីតនេះគឺជាសាលាបង្រៀនកូរ៉ានអ៊ូឡាម៉ាទាំងអស់ដែលចេះនេះគឺតាមរយៈម៉ាស៊ីតនេះឯងមានន័យថាយកទីតាំងម៉ាស៊ីតនេះជាទីតាំងសម្រាប់រៀនអ៊ីលមូជាទីតាំងដែលជួបជុំគ្នាសម្រាប់ការសូត្រកូរ៉ានសម្រាប់ការហ្សិកៀតក្រៅពីសម្បះយ៉ាងយើងឃើញថាទីតាំងម៉ាស៊ីតនេះឯងសំខាន់មែនទែនអញ្ចឹងអ៊ូឡាម៉ាដែលចេះចងចាំមកនេះគឺយកឆ្លងកាត់សាលានេះឯងឆ្លងកាត់ម៉ាស៊ីតនេះឯងជំនួសសាលារៀនអញ្ចឹងយើងត្រូវពង្រឹងម៉ាស៊ីតរបស់យើងតាមរយៈនឹងវិញអត់អាចនៅបានអត់អាចថាមេសិតមួយអត់មានកម្មវិធីបរៀនអត់មានកម្មវិធីតាក់លីមឬក៏អត់មានកម្មវិធីសូត្រកូរ៉ានអត់មានកម្មវិធីស៊ីណែហើយដែលរំលឹកគ្នាគឺអត់ត្រូវទេសូម្បីតែមេសិតធំនៅពេលបច្ចុប្បន្នយើងឃើញថាមេសិតនៅទឹកដីមក្កាម៉ាឌីណានេះមេសិតមក្កាមេសិតម៉ាឌីណាជាទីតាំងមួយដែលរហូតដល់ពេលបច្ចុប្បន្ននេះនៅតែជាទីតាំងសំខាន់សម្រាប់បណ្ដុះអ៊ូឡាម៉ាសម្រាប់អ្នកចេះផងដែរព្រោះដោយទួនបានកំឡប់ទៅរៀននៅនឹងដឹងស្រាប់ហើយទួនអ៊ូម៉ាត់រលមកក្របហើយរលសពោះហើយគឺមានហលកោះមានគេមានវងមកគេសម្រាប់បង្រៀនតាលីមសូគីតាភ័យអ្នកដែលមករៀននេះគឺសិតតែជាអ្នកដែលតាមដានហើយទាំងចាស់ទាំងក្មេងមានកន្លែងដែលបញ្ចេញអ៊ុលមូមិនសិតឯងសំខាន់ណាស់ហោហើយក្រៅពីនោះដែលយើងត្រូវយកចិត្តទុកដាក់សម្រាប់មិនសិតផងដែរនោះគឺសម្អាតត្រូវមានអនាម័យអត់អាចថាមិនសិតមួយខំនាំនេះរៀបចំឲ្យស្អាតហើយបែរទៅជាគេហៅថាមិនមានការយកចិត្តទុកដាក់សម្រាប់អនាម័យគឺខុសហើយព្រោះសាសនាអ៊ីស្លាមយើងស្អាតណាយើងស្អាតណាសាសនាអ៊ីស្លាមនឹងត្រូវការអនាម័យគ្រប់ជំហានទាំងអស់ស្ទើរតម្រង់ផ្ទះរបស់អល់ឡោះស៊ុបហានដល់ជាម្ចាស់ក៏ត្រូវតែអនាម័យដែរអញ្ចឹងមីតកបងប្អូនទាំងអស់យើងមានភារកិច្ចក្នុងការសម្អាតម្ចាស់មានន័យថាឃើញសម្អាតទៅណាជាយោបល់ប៉ុណ្ណឹងគេថាកុំចាំតកសៀកមួយអីតកសៀកគាត់មើលហើយប៉ុន្តែពេលខ្លះយើងឃើញថាតោះសៀកគាត់មើលអត់គ្រប់ជ្រុងជ្រោយកន្លែងណាមួយយើងឃើញយើងសម្អាតទៅអមរាជួនកាលចិញ្ចក់វាអាចដាក់កន្លែងនេះឬដាក់កន្លែងនេះឬក៏មានសម្រាមមានអីយើងអាចធ្វើបានយើងធ្វើទៅចឹងការចូលរួមនេះហើយគឺអល់ឡោះជាម្ចាស់ឲ្យតម្លៃសម្រាប់អ្នកដែលសម្អាតផ្ទះរបស់អល់ឡោះជាម្ចាស់យើងមើលប្រវត្តិដោយដែលយើងធ្លាប់រំលឹកគ្នាហើយថាมันមានសម័យនបីយើងមូហាម៉ាត់សឡាមលើមានស្ត្រីម្នាក់នៅក្នុងប្រវត្តិថាស្ត្រីនេះគាត់សម្បល់គាត់ខ្មៅទេមានន័យថាគាត់មិនមែនជាម្នាក់ដែលសង្ហាអីទេហើយគាត់ជាខ្មៅហើយចូលវ័យចំណាស់ទៀតប៉ុន្តែគាត់ជាអ្នកដែលជួយសម្អាតម៉ាស៊ីតរបស់នប៊ីយើងមូហាម៉ាត់សឡាមដល់ពេលថ្ងៃមួយនោះគាត់វល់ឡើង
ពេលដែលយប់ទៅក៏ស្លាប់មិនហ្នឹងណាដល់ស្លាប់សពោះឡើងនបីយើងមូហាម៉ាត់សសឡាមលោកសួររកសួរសាបត្តិទាំងអស់ថាយ៉ាមីដែលជាអ្នកសម្អាតម៉ាស៊ីនហ្នឹងនៅទីណាមិនអត់ឃើញបាទសាបត្តិថាយ៉ារ៉ូស៊ូលឡោះកាលពីយប់មិញហ្នឹងគាត់បម្លាំងហើយនបីថាចុះហេតុអីបានជាមិនព្រមប្រាប់ខ្ញុំសាបត្តិបរាយរ៉ាប្រាប់ហ្នឹងដោយសារយប់យូរពេកកាយលំបាកដល់រ៉ូស៊ូលម៉ាក់អីចឹងពួកលិនក៏រៀបចំកបួលគាត់ទៅនបីថាឥឡូវអ្នកទាំងអស់គ្នាបង្ហាញមកកបួលគាត់នៅកន្លែងណាចឹងសាបត្តិក៏បង្ហាញទៅនបីលោកដើរទៅកបួលរបស់ស្ត្រីនេះស្ត្រីដែលជាអ្នកបោះម៉ាស៊ីននេះក៏នបីសម្វេះយ៉ាងទៅអើឲ្យស្ត្រីហ្នឹងចឹងជាធម្មតាកាលណានបីសម្វេះយ៉ាងនបីទៅអើសុំព្រះអល់ឡោះអង្គពូនឲ្យគឺត្រូវតែអល់ឡោះទទួលយកចឹងចំណុចនេះបង្ហាញប្រាប់ថាតម្លៃរបស់អ្នកដែលជួយសម្អាតផ្ទះរបស់អល់ឡោះគឺត្រូវបានអល់ឡោះលើកតម្កើងតាមរយៈការទៅអើពីនបីរបស់អល់ឡោះឲ្យស្ត្រីប្រភេទឲ្យស្ត្រីហ្នឹងចឹងអល់ឡោះទទួលយកធម្មតាអញ្ចឹងមានន័យថាតម្លៃរបស់អ្នកដែលជម្រះសម្អាតមិសិតនេះគឺមានតម្លៃគេយើងដាក់មកវិញថាសម្រាប់ភូមិរបស់យើងទោះបីតូចក្តីមិសិតរបស់យើងវាតូចប៉ុណ្ណឹងក្តីគេយើងឃើញថាបើសិនជាវាមានអនាម័យល្អក៏ទទួលនៅការចាប់សម្រាប់យើងខ្លួនឯងក៏យើងមកសុវ័យយ៉ាងក៏ចិត្តរបស់យើងនឹងវាឆ្លាស់ដែរហើយអញ្ចឹងមានន័យថាវាតោះតែយើងចូលរួមទាំងអស់គ្នាណាមិនសង្ឃឹមថាតវ៉ាមីទាំងអស់គឺយើងចូលរួមព្រោះមិសិតនេះគឺមិនអាចថាយើងបលែងថាឲ្យវាដូចជាកន្លែងផ្សេងក្រៅពីកន្លែងសម្បិយ៉ាងអត់ទេព្រោះកន្លែងសម្បិយ៉ាងកន្លែងជ្រះស្អាតមិនសិតរបស់អល់ឡោះក៏ត្រូវតែជ្រះស្អាតតាមលទ្ធភាពដែលយើងអាចធ្វើទៅបានណែដូចដែលយើងបានធ្វើបានជួសជុលរៀបចំឡើងវិញបែបនេះនេះគឺថាសំរុំមែនទេណែទាំងទីកន្លែងរបស់វាហើយនឹងសម្អាតយើងឃើញថាសំរុំចំណុចមួយទៀតតើតើនៅបញ្ហាមិនសិតដែលសំណួរមីៗតតតែនៅសួរច្រើនថាចំពោះស្ត្រីភេទតើគាត់អាចមកសម្បិយ៉ាងនៅមិនសិតបានឬក៏អត់ចំពោះមីមីណាមកសម្បះយ៉ាងបានឬក៏អត់តើតើនៃការមកសម្បះយ៉ាងរបស់មីចឹងនិយាយពីដើមថាសម្បះយ៉ាងរបស់ស្ត្រីភេទមិនមែនជាកតាបកិច្ចទេក្នុងការមកសម្បះយ៉ាងវិរិយមាសខុសពីតតតយើងតតនេះមានភារកិច្ចសម្បះយ៉ាងហើយប៉ុន្តែត្រូវមានភារកិច្ចមកសម្បះយ៉ាងវិរិយមាសប្រសិនបើអត់មានធុរៈទេបើមិនចឹងទេការសម្បះយ៉ាងរបស់យើងគឺមិនសំពរណាទេមានតែខ្លះរហូតដល់អត់សោះតែខ្លះថាសោះប៉ុន្តែបានផលឡាតិចមែនទេប៉ុន្តែដល់ឡែក33នេះការមកសម្ភារយ៉ាងវិរិយមាសនៅមិសិតមិនមែនបើយឹបសម្រាប់គាត់ទេប៉ុន្តែសួរថាជុំបើគាត់មកបានអត់នេះជាសំណួរនបីយើងមូហាម៉ាត់សាសឡាមលោកបានមានប្រសាសន៍ថាឡាតមណូអ៊ីម៉ាអល់ឡោះអល់ម៉ាសាជីដាអូកម៉ាកលសុលសឡាមមានន័យថាពួកអ្នកទាំងអស់គ្នាសំដៅទៅលើមនុស្សប្រុសដែលជាប្តីពួកអ្នកទាំងអស់គ្នាមិនត្រូវហាមពពួកខ្ញុំបម្រើរបស់អល់ឡោះសម្ដៅទៅលើស្ត្រីរបស់អល់ឡោះជាម្ចាស់នេះស្ត្រីរបស់ដែលខ្ញុំបម្រើរបស់អល់ឡោះនេះមកមិនសិតទេចឹងនប៊ីថាកុំហាមពួកគាត់ក្នុងការមកមិនសិតចឹងក្នុងករណីនេះអ៊ុលឡម៉ាបានពន្យល់ប្រាប់យើងថាស្ត្រីអនុញ្ញាតឲ្យមកសម្បះយ៉ាងប្រសិនបាទវាមិនប៉ះពាល់ដល់ហុករបស់ប្តីទេឧទាហរណ៍ថាតើគាត់ថាងអត់កុំមកអីដោយសារយើងជាប់រវល់ចេះមួយចេះពីរចេះពីរនេះរៀបចំបាយចំទឹកឲ្យឧទាហរណ៍ឬកាងារមួយចំនួនផ្សេងទៀតມັນក៏បាញ់មកអីពួកសម្បិយ៉ាងនៅផ្ទះទៅវាល្អជាងអញ្ចឹងគាត់ត្រូវជឿគាត់មិនត្រូវមកទេតែបើសិនជាគាត់ប៉ះពាល់ទេហើយគាត់មកមិនសិតគាត់ចំណេញយ៉ាងម៉េចចំណេញទាំងឧទាហរណ៍ថាមានកម្មវិធីតាក់លីមមានកម្មវិធីបង្រៀនសូត្រកូរ៉ានមានកម្មវិធីតេតទៅនឹងសាសនាអញ្ចឹងណាដូចយ៉ាងយុមាតឧទាហរណ៍ខុតវ៉ាខតិបសូត្រខុតវ៉ាជាខុតវ៉ាខ្លះគឺមានន័យណាស់សម្រាប់រយៈពេល10នាទី15នាទីអាចជាហុកុំ1អាចជាហុកុំ1ឬក៏ហុកុំ2ដែលយើងអាចទទួលបានអញ្ចឹងមានន័យថាបើសិនជាមីមកដោយរក្សានៅភាពគេហៅថាភាពថ្លៃថ្នូរនៃស្ត្រីអ៊ីស្លាមអញ្ចឹងនិយាយថាមីមកនោះមកក្នុងនាមថាមកធ្វើអ៊ីបាដាតឡើយចង់និយាយចឹងណាមិនមែនមកក្នុងបំណងអីផ្សេងទេមកសំលៀកបំពាក់ក៏សំរុំហើយមកបំណងថាធ្វើអ៊ីបាដាតចាំបំរងចង់បានផលពីការស្ដាប់ពុទ្ធវាខាប់តលីមឧទាហរណ៍ចឹងណាហើយវាអត់មានវេទនាអីកើតឡើងនិយាយភាសាសាមញ្ញមួយថាវាអត់មានប្រឡងគេថាចូលគ្នារវាងមនុស្សប្រុសមនុស្សស្រីជាគ្នាអត់ទេដាច់ដលែកមិនសិតបាំងដាច់ដលែកឬក៏មានឡៅទឿដាច់ដលែកឧទាហរណ៍ចឹងណាករណីនេះគឺបើប្តីអត់ហាមគាត់ទេអត់ត្រូវហាមទេគាត់អាចមកបានករណីនេះហើយសម្ប័យយ៉ាងបរិយាមាសរបស់គាត់ក៏បានផលដូចមនុស្សប្រុសដែរបានច្រើនដូចគ្នា
cái này nè phần tay bà sân chỉ vì máu đòi xa về bà con được phép phép thanh cả lại ủa từ họ thành là khá là dương kết theo cùng ở viện miền tây sản phẩm sợi Islam thành kết chẳng bà sân chỉ không cả lần này nè khá cả miền bồng non xê cả mau mới sửa được từ đại quan xê mình men máu đầm bấy như bệnh đất mình men máu đầm bấy sẽ đáp cam vị thi tạ lim rồi còn mình men máu đầm bấy liên sâu tên nu từ đại bà quan xê quan máu quan trong như tha quan liệp được ọp quan liệp ấy khóc vì tầm lại thầm mà đã anh đang cùng máu ấy là ở chiến nị cứ ở vậy đại tệ tôn là sợi phết hai ca sầm vai giang rồi bom bay mây nơi bật tụp rồi hoặc luôn là nồng tiếng nữa nè căn tài chết căn tài lọ o bẩm phật nên chân cả lại nên chúng ta thân sai mới cho rồi sân bao vì miên phong chủng đình cứ cọp bảy tổ tổ bữa tam cái tháp bữa sân ở bạc qua lấy tế ăn ở nhà rồi mấy mà riêng sâu chân đình tiếng sầm vai giang mà dắt ô tô họ nó khang khai nó bao giờ nè cứ sỏi nồng ca chơi luôn bom bay mây nồng ca sầm vai giang mà dắt đó nè hai sự vay giang rồi ra lần đang thay giấy đi mấy mấy bàn màu của má nó đằng đấy một cái muốn mày xin như mình tôi ca sự vay giang mày dắt cái đây ca sự vay giang thay rồi ra cái đây sự vay giang dùng ăn cái đây có mấy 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 chỗ rùm và xin chưa đã xa bán rồi giờ vậy để lên bàn lượt là thằng đạo thì pro ấy cũng chuẩn đánh nhá nè khác còn xua tha tuồn đất trong sự vay giang đây sự vay giang mày dắt còn ta chơi sự vay giang anh ấy đã sai dương ở thọ mà chôn sự vay giang cả na dương ở lọp máu mấy mấy ở lọp máu còn mấy mấy ở xoay dương bị ca đầu biên đầu bóp này ca sinh vay giang mình nhận đây đôi khi này sinh vay giang rồi già và sân chim mấy mấy na đã lọp máu thế còn có xoay dương đầu biên sinh vay giang rồi già này giờ mình đây hãy sân na đầu bóp là vì dương Muhammad Sallam tại tôi sinh vay giang rồi già này cứ là vì chủng rối nhỏ sẽ thấy cứ máu tận ó sôm bay tận nhà khla phục công mình ăn ở nhà là cứ sinh vay giang còn là vì ai có tranh bị chết một con máu tì tăng lại sinh vay giang đây chúng ta đấy nên miền đây thà để tôn được bằng nhà mấy mấy cứ sôm tàu bạn xoay dồn được ở khnì thà bà quạt máu đòi được phim nên cứ quạt máu lò hai ba lần mới thà tì tăng mấy sinh bảo giờ ní bà sinh gì quạt máu sinh bảo giang mấy dắt cái đấy rồi sinh bảo giang ngày dùng ăn cái đấy có bây giờ riêng trong bằng nồn ta lò bằng nồn đó nữa làm mấy mấy máu cứ bằng ở chết sầm đập làm mấy mấy hơi sau đó bao mấy mấy cứ nấu cào thì bọc ăn miền đồng một tỷ nên ăn miền đồng một tỷ và ní cứ bằng nhà để tôn được bằng nhà mấy sếp đây là xong chỗ rùm bình ích.